ធ្វើនំអាកោយើងមានម្សៅខ្សាយ250តែមួយទៀតយីស្ត6ក្រាមកូរចូលគ្នាកូរចូលគ្នាសពតែមួយទៀតយើងដាក់អំបិលចូលអំបិល3ក្រាមអីកូរសពចូលដូចគ្នាហើយបន្តមកទៀតយើងដាក់ស៊ីដូងចូលទីដូងចំនួន250មីលីលីត្រកូរចូលគ្នាសពរហូតតែរលាយជីស្មូធក្នុងសាច់ខ្សោយទៀតយើងកូរឲ្យស្មូធបែបនេះមកលាយជីអញ្ចឹងមកហើយយើងក្រោបវាទុករយៈពេល1ម៉ោងដើម្បីឲ្យវាឡើងហើយចាំយើងដាក់ស្ករចូលក្រោយនេះស្ករចំនួន100ក្រាមតិចតិចហើយយើងកូរវាលីស្ករតែគេទៅស្ករមិនខុសប្រកាន់ទេយើងដាក់ដាំទឹកវា